អ៊ុយក្រែនអះអាងថាសង្គ្រាមរយៈពេល2ខែចុងក្រោយនេះនៅភាគខាងកើតប្រទេសរុស្ស៊ីបាត់បង់រថក្រោះរថពាដៃរបស់ខ្លួនដល់ទៅ130គ្រឿងសារព័ត៌មានរបស់អាមេរិក New York Times បានចុះផ្សាយកាលពីថ្ងៃទី1មីនាបានដឹងថារុស្ស៊ីបាត់បង់រថក្រោះនៅក្នុងសមរភូមិចំនួន3ដល់ក្រៅគគុកនៅក្នុងខេត្តដូញេកគឺបាត់បង់រថក្រោះរថពាដៃយ៉ាងសម្បើមរហូតដល់ទៅ130គ្រឿងញូវយ៉កថាមអាងថានេះជាការបញ្ជាក់ដោយក្រសួងការពារជាតិអ៊ុយក្រែនយ៉ាងណាញូវយ៉កថាមមិនបានធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងការឆ្លើយតបឬសុំប្រតិកម្មពីមន្ត្រីអ្នកនាំពាក្យក្រសួងការពារជាតិរុស្ស៊ីនោះទេចំពោះអ្វីដែលភាគីអ៊ុយក្រែនអះអាងអំពីការបាត់បង់រថក្រោះរបស់រុស្ស៊ីយ៉ាងសម្បើមនៅក្នុងរយៈពេលតែ2ខែប៉ុណ្ណោះគឺខែមករានិងខែកុម្ភៈហើយសង្គ្រាមផ្ទុះនៅភាគខាងកើតប្រទេសញូវយ៉កថាមបានចុះផ្សាយហើយដឹងទៀតថាសង្គ្រាមនៅពេលនេះកំពុងតែផ្ទុះយ៉ាងសន្ធោសន្ធៅនៅតំបន់វ៉ូលីដានិងបេកថិតនៅក្នុងខេត្តដូញេកនៃតំបន់ដុនបាសភាគខាងកើតប្រទេសការវាយប្រយុទ្ធគ្នាគ្មានពេលសម្រាប់នោះទីសូម្បីតែមួយម៉ោងក៏គ្មានសម្រាប់នោះដែរប៉ុន្តែញូវយ៉កថាមស្រង់ប្រភពរបស់ក្រសួងការពារជាតិអ៊ុយក្រែនមកចុះផ្សាយថារថក្រោះរបស់រុស្ស៊ីដែលត្រូវបានអ៊ុយក្រែនបាញ់កំទេចនៅលើសមរភូមិចំនួន3ក្នុងរយៈពេល2ខែនេះគឺសមរភូមិសូលីដាវ៉ូលីដានិងបេកមូតគឺរុស្ស៊ីបាត់រថក្រោះរថភាដៃដល់ទៅ130គ្រឿងឯណោះការបាត់បង់រថក្រោះរបស់រុស្ស៊ីនេះក៏ស្របនឹងអ្នកជំនាញរបស់ពួកប្រចាំប្រទេសនៅតែអះអាងថាតួលេខរបស់អ៊ុយក្រែនដែលចុះផ្សាយនេះអាចធ្វើការផ្ទៀងផ្ទាត់ហើយមានសុក្រិតភាពតែយ៉ាងណាភាគីរុស្ស៊ីមិនដែលទទួលស្គាល់ថាខ្លួនគេបាត់បង់សព្វាវុធធុនធ្ងន់រហូតដល់ចំនួនដល់ច្រើនបែបនេះទេសូម្បីតែកងទ័ពរុស្ស៊ីមិនដែលអះអាងនិងបញ្ចេញថាទ័ពរបស់ខ្លួនស្លាប់ដោយការអះអាងរបស់ក្រសួងការពារជាតិអ៊ុយក្រែននោះទេសេចក្តីរាយការណ៍របស់សារព័ត៌មានប្រដាអ៊ុយក្រែនបានចុះផ្សាយនៅថ្ងៃទី2មីនានីថាកងទ័ពអ៊ុយក្រែនសម្លាប់កងទ័ពរុស្ស៊ីបាន715នាក់និងកំទេចរថពាដៃរបស់រុស្ស៊ីអស់20គ្រឿងថែមទៀតគឺក្នុងអំឡុងនៃសង្គ្រាម24ម៉ោងតែប៉ុណ្ណោះនៃសង្គ្រាមចូលដល់ថ្ងៃទី2មីនានេះអ៊ុយក្រែនអះអួតអង្គទៀតថាទ័ពរបស់រុស្ស៊ីស្លាប់នៅលើទឹកដីនៃសង្គ្រាមរបស់អ៊ុយក្រែនសរុបមកដល់ថ្ងៃនេះគឺហក់ឡើង15605នាក់ហើយបើតាមប្រភពរបស់ប្រដាអ៊ុយក្រែនហាងទៀតថានៅថ្ងៃទី2មីនានេះរថក្រោះចំនួន2គ្រឿងរបស់រុស្ស៊ីត្រូវបានបាញ់កំទេចនៅសមរភូមិវ៉ូលីដាប្រព័ន្ធកំភ្លើងធំ5គ្រឿងទៀតត្រូវបានបាញ់កំទេចប្រព័ន្ធរ៉ុកកែត1គ្រឿងទៀតត្រូវបានបាញ់កំទេចនិយាយទៅរុស្ស៊ីបាត់បង់រថក្រោះនៅលើទឹកដីនៃសមរភូមិភាគខាងកើតប្រទេសនិងចាប់តាំងពីថ្ងៃទី24កុម្ភៈមកនោះគឺរុស្ស៊ីបាត់បង់រថក្រោះ3397គ្រឿងរថពាដែក6658គ្រឿងប្រព័ន្ធកំភ្លើងធំ2398គ្រឿងប្រព័ន្ធរ៉ុកកែត480គ្រឿងប្រព័ន្ធការពារដែនអាកាស247គ្រឿងបាញ់ទម្លាក់យន្តហោះ300គ្រឿងបាញ់អធំពីកញ្ចក់288គ្រឿងបាញ់កំទេចរថយន្តដឹកផោពីរបស់រុស្ស៊ីអស់5264គ្រឿងបាញ់ពលិចនាវា18គ្រឿងនិងឧបករណ៍សម្ភារៈសັບផ្សេងផ្សេងទៀត230គ្រឿងសរុបទៅរុស្ស៊ីបាត់បង់សព្វាវុធដូចនេះគឺមិនតិចជាង20000គ្រឿងនោះទីតែយ៉ាងណានៅលើពិភពលោកនេះមានតែរុស្ស៊ីទេដែលមានសព្វាវុធផ្នែករថក្រោះរថពាដៃច្រើនជាងគេទាំងអស់គឺច្រើនជាងសហរដ្ឋអាមេរិកទៅទៀតរុស្ស៊ីមានរថក្រោះមិនតិចជាង71000គ្រឿងនោះទីប៉ុន្តែរថក្រោះធុនធ្ងន់ដែលរុស្ស៊ីមាននៅក្នុងដៃមានចំនួនតិចតួចនៅឡើយនោះទីបើធៀបនឹងសហរដ្ឋអាមេរិករុស្ស៊ីសម្បូររថក្រោះដ៏ច្រើនបំផុតគឺរថក្រោះសម័យសហភាពសូវៀតប្រភពព័ត៌មានរបស់អ៊ុយក្រែនដោយស្រង់ប្រភពរបស់ក្រសួងការពារជាតិអ៊ុយក្រែននោះអះអាងថារថក្រោះធុនធ្ងន់ T-72 T-90 របស់រុស្ស៊ីក៏ត្រូវបានអ៊ុយក្រែនបាញ់កំទេចរាប់សិបគ្រឿងផងដែរគ្រាន់តែថ្ងៃទី28និងថ្ងៃទី1មីនារថពាដែកនិងរថក្រោះរបស់រុស្ស៊ីត្រូវបានអ៊ុយក្រែនបាញ់កំទេចរហូតដល់22គ្រឿងតែបែបនេះក្តីនេះជាតួលេខដែលអ៊ុយក្រែនអះអាងដោយខ្លួនឯងតែប៉ុណ្ណោះគឺមិនមានការឆ្លើយតប
ឬក៏ផ្ទៀងផ្ទាត់ជាមួយនឹងប្រភពព័ត៌មានឬក៏បណ្ដាញផ្សាយព័ត៌មានរបស់រុស្ស៊ីនោះទេប៉ុន្តែចារកម្មរបស់អាមេរិកឲ្យដឹងថារុស្ស៊ីទំនងកំពុងតែចុះខ្សោយក្របរំសេវក្របសពីវុធរ៉ុកកែតនិងក្របរក្រោះឬក្រត់កំភ្លើងធំរហូតដល់ចុះខ្សោយនិងបាត់បង់រក្រោះទំនើបទំនើបរក្រោះជីកដល់ច្រើននេះដែលរុស្ស៊ីបាត់បង់ដល់ច្រើននេះគឺរុស្ស៊ីកំពុងតែរៀបចំនិងកំពុងតែស្នើទិញពីប្រទេសទាំងឡាយណាជាសមាជិករបស់ខ្លួនជាសម្ព័ន្ធភាពរបស់រុស្ស៊ីអ្នកជំនាញផ្នែកយោធាមើលឃើញថាបើរុស្ស៊ីបាត់បង់សពីវុធអន្តរកម្មតបថ្មើរជើងដូចនេះមែនមានន័យថារុស្ស៊ីមិនងាយឈ្នះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននោះទេដើមឡើយរុស្ស៊ីប្រកាសថាខ្លួនគេបើកប្រមាណការសឹករយៈពេលតែ72ម៉ោងឬក៏មួយសប្តាហ៍ប៉ុណ្ណោះនឹងត្រូវបញ្ចប់របបនៅទីក្រុងគីវគឺការដឹកនាំរបស់ប្រធានាធិបតីវ៉ូឡូឌីមៀស្លែនស្គីតែនៅពេលនេះសង្គ្រាមវាចូលដល់ឆ្នាំទី2ទៅហើយអ្វីដែលរុស្ស៊ីបាត់បង់តបថ្មើរជើងយ៉ាងសម្បើមនេះបាត់បង់រថក្រោះរថភ្លើងដែកនិងប្រព័ន្ធកំភ្លើងធំយ៉ាងសម្បើមនេះនាំឲ្យពួកជំនាញផ្នែកយោធាប្រចាំប្រទេសមើលឃើញថាអ៊ុយក្រែនអាចនឹងមានព្រៀបនៅអំឡុងសង្គ្រាមរយៈពេលមួយខែទៅមុខទៀតបើអ៊ុយក្រែនទទួលបានរថក្រោះរថភ្លើងដែកយ៉ាងច្រើនពីប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនមានដូចជាប្រទេសនៃសមាជិក NATOនិងសហរដ្ឋអាមេរិកជាដើមនេះ NATO យ៉ាងតិច15ប្រទេសរួមនឹងសហរដ្ឋអាមេរិកបានកំពុងតែបញ្ជូនសពីវុធរក្រោះកំភ្លើងធំនិងរថភ្លើងដែកគ្រាប់មីស៊ីលប្រព័ន្ធមីស៊ីលនិងរហូតដល់ប្រព័ន្ធមីស៊ីលប៉ាត្រីយ៉ូតទៀតផងជាមីស៊ីលបាញ់ទម្លាក់យន្តហោះនិងមីស៊ីលបាញ់កំទេចគ្រាប់មីស៊ីលនេះគឺកំពុងតែដឹកចូលទៅកាន់ទឹកដីអ៊ុយក្រែនបើអាវុធទាំងអស់នេះមាននៅក្នុងដៃអ៊ុយក្រែនគ្រប់គ្រាន់នោះគឺសង្គ្រាមมันអាចបិទបញ្ចប់ជាមួយនឹងការដែលអ៊ុយក្រែនចាញ់សង្គ្រាមនៅលើទឹកដីរបស់ខ្លួនឯងបាននោះទេអ៊ុយក្រែនគឺលោក Volodymyr Zelensky និងអគ្គមេបញ្ជាការកងទ័ពរបស់លោកតែងតែបង្ហើបព័ត៌មានថាអ៊ុយក្រែននៅតែរើសរកពេលវេលាដើម្បីបើកប្រណ្ណបត្តិការវាយបកគ្រប់ជ្រុងជ្រោយទាំងអស់ចូលទៅភាគីនៃទីតាំងរបស់រុស្ស៊ីតែប៉ុណ្ណោះ។